បាទស្រីសូពុកម៉ែបងប្អូនតាលយាយអ៊ំព្រមស្រីទាំងអស់វិញឲ្យតម្រុយឆ្នោតយោនឬឆ្នោតខ្មែរបងប្អូនចែកជូនពុកម៉ែបងប្អូនតាលយាយផ្សងបានហើយស្រាប់តម្រុយថ្ងៃទី14យើងស្រាប់ថ្ងៃហ្នឹងបងប្អូនយើងបានឲ្យក្នុង YouTube ប៉ុន្តែយើងឲ្យការឆាតនៅ page ឆាតតាម Telegram ឬ call គឺចូលគ្រប់គ្នាបងប្អូនស្រាប់ម៉ោង4បងប្អូនឆាតនៅ page ហើយនឹងឆាតតាម Telegram ឬ call គឺចូលបាន97 2គ្រាប់បងប្អូនស្រាប់ម៉ោង4ព្រោះខ្ញុំឲ្យ96 97 98បងប្អូនតែវាចូល97 2គ្រាប់អញ្ចឹងហេមែនតើស្រាប់បងប្អូនយកម៉ោង4ហើយយប់ខ្ញុំក៏ចូលដែរបងប្អូនហើយលេខយើងបញ្ជាក់គឺលេខជូនស្គុនទេបងប្អូនអត់មានលក់អត់មានអីទេយប់យើងទៅចូលបាន2គ្រាប់ដែរបងប្អូននេះចូលបានខ្ញុំឲ្យ64 64ដល់ពេលម៉ោង4បងប្អូនអឺសុំទោសម៉ោង6ហើយបងអា64ហើយនឹង43ហើយនឹង56អញ្ចឹងបងប្អូនតែចូលបាន64 43បងប្អូនចូលបាន2គ្រាប់អញ្ចឹងថ្ងៃហ្នឹងយើងចូលអានទាំងម៉ោង4ទាំងម៉ោង6បងប្អូនចូលពី2គ្រាប់ទាំងអស់ស្រាប់បងប្អូនពេលខ្លះចូលមួយគ្រាប់ពេលខ្លះចូល2គ្រាប់បងប្អូនលេខវាវាហេងអញ្ចឹងបងប្អូនស្រាប់ថ្ងៃហ្នឹងអ្នកយកឆាតក្នុង Facebook page ហើយស្រាប់ YouTube ស្រាប់តម្រុយទី10ទីអឺទី14បងប្អូនសេពីម្សិលមិញក៏យើងចូលបងប្អូនស្រាប់បងប្អូនយកទៅផ្សងស្រាប់តម្រុយយើងតែយើងអត់បានចេញតម្រុយបងប្អូនអធិស្ឋានយើងទៅសេតម្រុយថ្ងៃទី15យើងឲ្យតម្រុយថ្ងៃទី15បងប្អូនចឹងតម្រុយទី14ពីម្សិលមិញអឺសំទោសបងប្អូនថ្ងៃទី13អធិស្ឋានចឹងស្រាប់លេខអុកតុងស្រាប់ថ្ងៃហ្នឹងបងប្អូនយើងចូលតម្រុយទី15ស្រាប់លេខអុកតុងថ្ងៃហ្នឹងយើងឲ្យអុកតុងស្រូវបងប្អូនយើងចូលហ្មងតើបងប្អូនអស់ស្រោយអស់ចិត្តហើយស្រាប់លេខ VIP បងប្អូនយើងមាន4គ្រាប់យើង VIP យើងបុកស្រោបងប្អូនស្រោវ៉ែនតាស្រោវ៉ែនតាហើយនឹង64បងប្អូន64 64ហើយពីរគ្រាប់នឹងក្រោយយើងឲ្យ71បងប្អូន71ហើយមួយគ្រាប់ទៀតយើងឲ្យ27បងប្អូនលេខយើងផ្សំអានទាំងខ្មែរទាំងយួនបងប្អូនគ្រប់ម៉ោងហើយសម្រាប់តម្លៃនាទី14បងប្អូនយកបានឲ្យទៅស្រាប់តែយើងឲ្យក្នុង page ក្នុងឆាតតាម Telegram ឬ call ចូលបានទាំងពីរពេលស្រាប់ម៉ោង4 6តម្រុយថ្ងៃទី13យើងអត់បានទីផ្ទាត់បងប្អូនតែទី13យើងចូលបងប្អូនស្រាប់បងប្អូននេះផ្សងទាំងអុកតុងទាំងលេខ VIP ចឹងថ្ងៃហ្នឹងអ្នកឆាតនៅ Facebook page ឆាតតាម Telegram គឺហេងមែនតើបងប្អូនចូលទាំងថ្ងៃទាំងយប់ហើយស្អែកយើងហេងទៀតបងប្អូនកុំភ្លេចឆាតនៅ Facebook page ឬលេខ Telegram 097 40 43 478បងប្អូនតងមួយណាក៏បានបងប្អូនយើងហេងទៀតស្រាប់គេស្អែកណា។